្រប់គ្នាតែមានបញ្ហាជាមិនផុតតែបើចេះដកខាត់ខ្លួនឯងរាល់ថ្ងៃអ្នកនឹងយកឈ្នះគ្រប់បញ្ហាដែលខ្លួនបានជួបកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor កើតមកជាមនុស្សរស់នៅជាមនុស្សជាមិនផុតទេបាទគឺរឿងជួបបញ្ហាហើយកំឡុងពេលនេះមានបងប្អូនជាច្រើនកំពុងតែជួបបញ្ហាច្រើនណាស់មែនទេបាទអ្នកខ្លះក៏ប្រហែលជាកំពុងតែបាក់ទឹកចិត្តហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយឲ្យអ្នកដែលកំពុងបាក់ទឹកចិត្តមានសង្ឃឹមមានទឹកចិត្តនឹងងើបឡើងវិញបាទអ្នកខ្លះជួបបញ្ហាច្រើនធ្វើឲ្យគាត់ភ័យធ្វើឲ្យខ្លួនឯងភ័យធ្វើឲ្យខ្លួនឯងបាក់ស្បាតបាទប៉ុន្តែតោះនេះត្រូវចាំជារួមបញ្ហាកើតមកគឺដើម្បីឲ្យយើងរៀនដោះស្រាយបាទជីវិតមួយនេះតាមពិតទៅធម្មជាតិល្អត្រង់ថាវាមានយប់វាមានថ្ងៃហ្នឹងបាទវាមានក្តៅវាមានត្រជាក់វាមានស្អាតវាមានល្អស្អាតអាក្រក់នឹងវាមានល្អវាមានអាក្រក់អញ្ចឹងវាមានជូរវាមានផ្អែមហ្នឹងបាទអញ្ចឹងទេតោះនេះកុំបាក់ទឹកចិត្តហើយខ្ញុំមានដំណោះស្រាយមួយដែលធំបាទពាក្យមួយដែលខ្ញុំចង់ជាពាក្យរបស់ខ្មែរយើងតែចង់លើកឡើងនៅក្នុងវីដេអូនេះគឺដុសខាត់បាទនេះគឺជាពាក្យមួយដែលទាំងអស់គ្នាគួរតែអនុវត្តបាទយើងស្ដាប់វីដេអូនេះហើយនាំគ្នាដុសខាត់ខ្លួនឯងរាល់ថ្ងៃហ្នឹងបាទយើងដូចជាគ្រាប់ពេជ្រមកដុំដែលអត់ទាន់ដុសខាត់អញ្ចឹងទៅពេលមានបញ្ហាអីមួយយើងវាអត់ទាន់ខ្លាំងអត់ទាន់ខ្លាំងយើងជួបបញ្ហាបើកាន់តែច្រើនគឺយើងបាក់ហើយហ្នឹងបាទប៉ុន្តែបើបងប្អូនចេះដុសបាទបងប្អូនអរគុណចេះដុសខាត់អត់ឈប់ឈរសៅរ៍អាទិត្យក៏ដុសខាត់ដោយស្ងាត់ស្ងៀមហ្នឹងណាបាទយើងស្ងាត់ស្ងៀមប៉ុន្តែយើងមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែរងមាំណត់គំនិតយើងកាន់តែរងមាំជំនាញយើងកាន់តែរងមាំអញ្ចឹងយើងដុសខាត់ដោយស្ងាត់ស្ងៀមដុសខាត់ឲ្យវាទៀងទាត់ណាបាទគ្នាយើងមួយចំនួនថាខ្ញុំខំហើយប៉ុន្តែវាមិនមានផ្លែផ្កាខ្ញុំទប់វាមិនរួចនិយាយរួមការអភិវឌ្ឍខ្លួនឯងតោះនេះមើលយើងឆ្លងកាត់ការសិក្សានៅសាលារៀនច្រើនឆ្នាំណា12ឆ្នាំបូកថែម4ឆ្នាំអ្នកខ្លះបូកថែម6ឆ្នាំនៅសាកលវិទ្យាល័យអ្នកខ្លះបូកថែមរហូតដល់8ឆ្នាំនៅសាកលវិទ្យាល័យអញ្ចឹងវាត្រូវការពេលវេលាច្រើនណាអញ្ចឹងការដុសខាត់ខ្លួនឯងក្រៅសាលាទាំងក្នុងសាលាទាំងក្រៅសាលាគឺទាំងអស់គ្នាត្រូវធ្វើដោយមានពាក្យមួយទៀតតកតងមួយការដុសខាត់ខ្លួនឯងហ្នឹងគឺត្រូវធ្វើឲ្យទៀងទាត់បំផុត consistency នឹងពាក្យអង់គ្លេសហើយយើងរួមមកពាក្យនេះគឺវាមានន័យខ្លាំងមែនទែនបាទនៅពេលដែលទាំងអស់គ្នាដុសអីមួយអង្គុយបើថាខ្ញុំធ្លាប់បានតាមដានពីស្ថាបនិករបស់ Panasonic បាទខ្ញុំបានសរសេរចូលទៅក្នុងសៀវភៅ21គោលការណ៍មកម្ដុំឲ្យតែយើងអង្គុយពីលើវាឲ្យយូរបន្តិចថ្មនោះនឹងឡើងកម្ដៅនេះកំដៅវាភ្លាយចេញពីយើងទៅអញ្ចឹងការដុសខាត់ខ្លួនឯងក៏ចឹងដែរយើងអាចដុសមួយថ្ងៃដុសមួយខែដុសមួយឆ្នាំវាបានផលនៅអ្វីដែលយើងចង់បានទេអត់ទេគឺវាត្រូវធ្វើដោយទៀងទាត់បំផុតបាទអញ្ចឹងវីដេអូខ្លីមួយនេះសម្រាប់គ្នាយើងដែលអត់ចង់មើលវីដេអូនេះដល់ចប់ទេបាទសូមតោះនេះចាំពីពាក្យដែលត្រូវធ្វើវាឲ្យបានអត់ម្បានទេជាពិសេសនៅកំឡុងពេលដែលតោះនេះកំពុងជួបបញ្ហាបំណុលបញ្ហាអត់មានចំណូលគ្រប់គ្រាន់យើងបញ្ហាគ្រួសារបញ្ហារស់ស៊ីបញ្ហានេះបញ្ហានោះបញ្ហាដែលកើតឡើងចំពោះជីវិតយើងស្វាគមន៍បញ្ហាទាំងអស់នោះទៅប៉ុន្តែតោះនេះត្រូវស្វាគមន៍ដោយវៃឆ្លាតបាទគឺខ្លួនឯងមិនត្រូវបាក់ស្បាទេអញ្ចឹងពាក្យដែល2សំខាន់
់បំផុតទាំងអស់គ្នាត្រូវតែយកវាយកទៅអនុវត្តបាទគឺទី1គឺដុសខាត់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងពាក្យទី1គឺដុសខាត់ពាក្យទី2គឺទៀងទាត់ធ្វើអីក៏ដោយมันអាចធ្វើតែមួយថ្ងៃទេត្រូវធ្វើវាឲ្យទៀងទាត់បំផុតធ្វើរហូតដល់ឲ្យយើងចេញជាផ្លែផ្កាអញ្ចឹងណាបាទអញ្ចឹងតើយើងគួរតែធ្វើការដុសខាត់ខ្លួនឯងបែបណាទី1បាទខ្ញុំមាន1 2 3 4ទី1តោះនេះគួរតែធ្វើនឹងគឺទាញភាពភ័យខ្លាចយកមកធ្វើជាកម្លាំងចិត្តហើយពេលខ្លះជីវិតវាចិត្តទៅជួបរឿងមួយហើយទៀតមួយហើយមួយទៀតវាធ្វើឲ្យជីវិតយើងវាធ្វើឲ្យចិត្តយើងពេលខ្លះវាភ័យដែរមិនដឹងជាទៅអនាគតវាយ៉ាងម៉េចពេលមានបញ្ហាមួយអារម្មណ៍រៀងលក្ខណៈដូចរៀងឡើងឈាមអីចឹងភ័យឬយំភ័យហ្នឹងតោះនេះទៅចេះទាញភ័យធ្វើជាកម្លាំងចិត្តខ្ញុំគ្រាន់វាស្ដាប់បាទវាក្មេងមួយរូបគាត់និយាយរឿងភ័យហ្នឹងអាភ័យតាមពិតល្អតាភ័យភ័យល្អតាប៉ុន្តែបើទាំងអស់នេះអត់ចេះទាញវាទៅជាកម្លាំងចិត្តទេភ័យវានឹងធ្វើឲ្យយើងដេកអត់លក់អញ្ចឹងអានឹងវាធ្វើឲ្យប៉ះពាល់ដល់សុខភាពអញ្ចឹងអត់ទេតោះនេះទៅចេះទាញភ័យហើយគាត់ថាភ័យល្អទេបើមិនយើងចេះគិតអញ្ចឹងភ័យវារុញយើងឲ្យធ្វើការកាន់តែខ្លាំងអញ្ចឹងនៅពេលទាំងអស់នេះភ័យរឿងអីមួយកុំខ្ជិលហ្នឹងកុំខ្ជិលកុំតលាក់ដៃអត់ទេភ័យរឿងអីមួយភ័យចុងកាលដូចយើងផឹកកាហ្វេមកកៅអញ្ចឹងបេះដូងវាចាប់ដើមលោតចាប់ដើមវាស្ទុះស្ទាអញ្ចឹងយើងយកឱកាសហ្នឹងដើម្បីយកទៅអភិវឌ្ឍខ្លួនឯងនេះជាការដុសខាត់ទី1គឺគេចេះទាញអារម្មណ៍ភ័យហ្នឹងជំរុញខ្លួនឯងឲ្យយកមកដុសខាត់ខ្លួនឯងឃើញទេបាទនេះទី1ទី2នៅពេលដែលទាំងអស់នេះចាប់ដើមឡើងកម្ដៅត្រូវដុសខាត់សុខភាពខ្លួនឯងជាប្រចាំអញ្ចឹងឃើញទេរឿងធ្វើឲ្យទៀងទាត់ណាអញ្ចឹងខ្ញុំបានមួយក្រុមការងារចាប់មួយចំនួនគឺកំពុងតែបំផុសឲ្យគ្នាយើងនាំគ្នារៀនងើបម៉ោង5បាទហើយខ្ញុំចាប់ផ្ដើមងើបម៉ោង5ហើយខ្ញុំឃើញផលប្រយោជន៍ពីវាច្រើនអញ្ចឹងខ្ញុំកំពុងផុសរាល់ព្រឹកគ្នាយើងនាំគ្នាចូលមើលទៅឃើញបាទអ្នកខ្លះកំពុងតែម៉ោង5ម៉ោង5ឡើងអ្នកខ្លះងើបរហូតដល់ម៉ោង4ណោះបាទអញ្ចឹងជាការងើបម៉ោង5តើវាជួយអីដល់យើងខ្លះនិយាយរួមយើងរៀនងើបដោយក្តីសង្ឃឹមកាលណាយើងងើបម៉ោង5អារម្មណ៍យើងល្អហើយយើងវាដូចជាមានពេលច្រើនជាងមុននៅពេលដែលយើងងើបម៉ោង5យើងមានពេលដើម្បីផ្ដោតទៅលើអីមួយអញ្ចឹងណាបាទហើយងើបម៉ោង5នេះវាជួយទៅដល់សុខភាពបាទព្រលឹមឡើងភ្ញាក់ឡើងភ្លាមកាលណាយើងបើយើងអត់នៅគេណារាងកាយយើងចាប់ដើមធ្វើចលនាអញ្ចឹងយើងចាប់ដើមញ៉ាំទឹកបាទយើងនោះប្រព័ន្ធរំលាយអាហារវាចាប់ដើមខ្ញុំគិតថាអាចជួយច្រើនព្រលឹមឡើងបើថោះនេះងើបវិញព្រលឹមបន្តិចការបន្តោបងផងការញ៉ាំទឹកផងឃើញហ៎ហើយវាធ្វើឲ្យអារម្មណ៍យើងល្អទៀតហើយអ្វីដែលពិសេសគឺហាត់ប្រាណបាទមានពេលដើម្បីហាត់ប្រាណនៅពេលព្រឹកនឹងវាលយចឹងណាយើងត្រូវតែខាត់ដុសខាត់សុខភាពខ្លួនឯងគឺដុសខាត់តាមរយៈការហាត់ប្រាណអត់មាននរណាម្នាក់អាចមានសុខភាពល្អរឹងមាំហើយអត់ដែរហាត់ប្រាណទេបាទមួយថ្ងៃអង្គុយទៅធ្វើការទេវាអត់មានទេបាទគឺគេឆ្លៀតហាត់ប្រាណគេរវល់ការងារគេរវល់រកស៊ីប៉ុន្តែគេមានពេលហាត់ប្រាណហើយគេញ៉ាំរបស់ល្អល្អនេះឃើញទេនេះគឺជាការដុសខាត់សុខភាពអញ្ចឹងដុសខាត់ខ្លួនឯងមិញខ្ញុំពេលខ្លះខ្ញុំអត់ដឹងថាគ្នាយើងមួយចំនួនដឹងថាត្រូវដុសខាត់អីគេអត់អញ្ចឹងណាបាទហើយបើទាំងអស់គ្នានៅរៀងសុបិចបិលទេទោះបីជាស្ដាប់វីដេអូខ្លីដែលខ្ញុំនិយាយនេះហើយសូមទាំងអស់គ្នាមើលសភៅមេដែកបាទសភៅមេដែកហ្នឹងគឺសភៅសម្រាប់ដុសខ្លួនដុសខាត់ខ្លួនឯងនឹងឯងបាទគឺសភៅសម្រាប់ការអភិវឌ្ឍខ្លួនឯងបាទអញ្ចឹងគំនិតតកតងរឿងសុខភាពរឿងអីហ្នឹងខ្ញុំបានសរសេរក្នុងសភៅហ្នឹងដែរបាទរឿងហាត់ប្រាណរឿងញ៉ាំជ័យរឿងញ៉ាំផ្លែប៉មបាទមួយថ្ងៃមួយអីអីហ្នឹងគឺយើងធ្វើដើម្បីដុសខាត់សុខភាពខ្លួនឯងបាទហើយទី3គឺដុសខាត់គំនិតបាទអញ្ចឹងខាត់សុខភាពខាត់ភាពភ័យខ្លាច
ខាត់គំនិតទី3យើងគំនិតតោះនេះវាចេញមកពីណាហ្នឹងគំនិតវាចេញមកពីការគិតហើយការគិតវាចេញមកពីណាវាចេញមកពីការអាននៅពេលទាំងអស់គ្នានាំគ្នាដាក់គោលដៅសាកធ្វើតាមខ្ញុំមើលមួយខែអានឲ្យបានមួយក្បាលបាទហើយបើថាចង់ទៅលឿនណាបើចង់អភិវឌ្ឍខ្លួនឯងឲ្យលឿនឲ្យខ្លាំងមួយខែអានឲ្យបាន2ក្បាលមើលកាលណាទាំងអស់គ្នាអានហើយជួយខ្ញុំចុះជាសេះបើរើសសភៅត្រូវភៅដែលទាំងអស់គ្នាគួរអានដើម្បីឲ្យវាមានគំនិតខ្លាំងសភៅដែលទាំងអស់គ្នាអានទៅយកគំនិតយកទៅដោះបញ្ហាជីវិតដែលយើងកំពុងជួបរាល់ថ្ងៃហ្នឹងបាទអានហើយនាំគ្នាគិតរាល់ថ្ងៃបាទជាពិសេសគឺនៅពេលដែលធ្វើការបាទនាំគ្នាគិតបន្ថែមអញ្ចឹងក្រៅពីម៉ោងធ្វើការគឺយើងអានសភៅពេលដែលយើងធ្វើការគឺយើងគិតពេលដែលអានសភៅយើងគិតតែពេលអញ្ចឹងគឺគំនិតយើងវាខ្លាំងកាលណាគំនិតខ្លាំងបញ្ហាខ្លាំងគឺយើងអាចទប់ទល់គ្នាបានគំនិតខ្លាំងអាចទៅទប់ជាមួយនឹងបញ្ហាខ្លាំងបានតែពេលគំនិតយើងវាខ្សោយតែពេលអញ្ចឹងទៅទប់ជាមួយនឹងបញ្ហាដែលខ្លាំងគឺទប់អត់រួចទេបាទនេះគឺជាមូលហេតុធំដែលធ្វើឲ្យគ្នាយើងមួយចំនួនកំពុងតែរងគ្រោះជាមួយនឹងបញ្ហាកើតឡើងក្នុងគ្រួសារក្នុងអាជីវកម្មមួយហើយមួយទៀតសារហេតុអីគឺយើងខ្សោយគំនិតណាបាទគំនិតខ្សោយបញ្ហាវាខ្លាំងជាងគំនិតបញ្ហាដែលវាកើតឡើងវាខ្លាំងជាងគំនិតតែពេលអញ្ចឹងគឺយើងទប់អត់រួចទេបាទអញ្ចឹងសូមទាំងអស់គ្នាចំណាយពេលដុសខាត់គំនិតខ្ញុំចំណាយមកចំពោះនៅក្នុងសភៅមេដែកដើម្បីឲ្យទាំងអស់គ្នាបានគំនិតដូចអ្វីដែលខ្ញុំកំពុងនិយាយអញ្ចឹងតោះនេះទៅតែមានគំនិតដូចមេដែកហ្នឹងដើម្បីទៅទប់ជាមួយនឹងបញ្ហាបានឃើញទេបាទអញ្ចឹងសូមតោះនេះចំណាយពេលណាបាទអាចអានសភៅមេដែកអានសភៅផ្សេងៗទៀតបាទនិយាយរួមអានកុំឈប់ហ្មងអានកុំឈប់រាល់ខែរាល់ថ្ងៃបើអានរាល់ថ្ងៃបានគឺទាំងអស់គ្នានឹងឆាប់មានគំនិតខ្លាំងៗទៅដោះបញ្ហាបាននៅក្នុងជីវិតខ្លួនឯងនៅក្នុងអាជីវកម្មខ្លួនឯងបាទហើយចុងក្រោយគឺដុសខាត់ចិត្តយើងចិត្តរបស់មនុស្សយើងត្រូវការដុសខាត់រាល់ថ្ងៃមានដឹងទេដូចកំបិតចឹងកំបិតត្រូវការសំលៀងជាប្រចាំបើមិនបានសំលៀងទេកំបិតនឹងគឺប្រើលែងកើតហើយចិត្តយើងក៏ចឹងដែរបាទចិត្តយើងត្រូវការស្ដាប់ធម៌ហ្នឹងសំលៀងខ្ញុំជឿថាទាំងអស់គ្នាអាចមានសិល្បៈក្នុងការសំលៀងផ្សេងគ្នាបាទហើយបងប្អូនដែលកំពុងកាន់សាសនាផ្សេងគ្នាខ្ញុំគិតថានៅក្នុងសាសនាគឺមានទស្សនវិជ្ជាដែលយើងអាចយកមកខាត់ចិត្តយើងបានយើងស្ដាប់ធម៌បាទស្ដាប់មនុស្សប៉កែលើកទឹកចិត្តទស្សនវិជ្ជាណាបាទនិយាយរួមមនុស្សប៉កែគឺគាត់ប៉កែដោយសារហេតុអីគាត់ប៉កែដោយសារគាត់ប្រមូលទស្សនវិជ្ជាច្រើនដាក់ខ្លួនហើយអញ្ចឹងបើគាត់បញ្ចេញអាទស្សនវិជ្ជានឹងមកយើងរៀនតាមមើលហើយគ្នាយើងថាអូចេះតែរៀនណាចេះតែគិតចេះតែបានតែទស្សន័យអីចឹងណានិយាយរួមចេះគេបានតែទស្សន័យរឿងរបស់គេទេបាទរឿងសំខាន់ជាងគេបំផុតគឺយើងខ្លួនឯងតើទស្សន័យដែលគេបានលើកមកនោះយើងអាចទាញប្រយោជន៍ពីទស្សន័យនឹងបានអត់គេណាបាទដូចឥឡូវដូចខ្ញុំលើកឡើងរឿងដុសខាត់ចិត្តចឹងហ่ะបាទហើយតោះនេះស្ដាប់ទស្សនវិជ្ជាមួយយកវាយកមកហើយតោះនេះអាចធ្វើឲ្យចិត្តខ្លួនឯងរឹងមាំបានណាអញ្ចឹងបើសិនមិនមានទស្សនវិជ្ជាចឹងតោះនេះត្រូវតែយកវាយកទៅប្រើបាទត្រូវតែនាំនេះយកទៅសាកយកទៅប្រើយកទៅគិតយកទៅអនុវត្តអានឹងគឺវាធ្វើឲ្យចិត្តយើងវាខ្លាំងចិត្តយើងវាស្ងប់ចិត្តយើងវាពោពេញដោយគំនិតវិជ្ជមានចិត្តយើងវាមិនស្អប់គ្នាអញ្ចឹងបាទចិត្តយើងវាមិនស្អប់គ្នាចិត្ត
ចិត្តវាពោពេញដោយក្តីស្រឡាញ់ឃើញទេចង់ចង់បានចង្អត់ចង់គឺទាំងអស់គ្នាត្រូវរៀនយកពីថ្ងៃនឹងទៅកុំខ្វល់ថាវាជាទ្រឹស្ដីឬក៏ជាបទពិសោធន៍ចេញមកពីនរណាគេសំខាន់ជាងគេបំផុតតើគំនិតមួយនឹងយកមកដោះចិត្តយើងបានអត់ឃើញទេបាទណាយកមកដោះខ្លួនឯងបានអត់សំខាន់គឺខ្លួនឯងទេបាទហើយកុំប្រកាន់ច្រើនរស់នៅជីវិតមួយនេះបើមកងាកប្រកាន់ងាកប្រកាន់ងាកប្រកាន់ចឹងងាប់ហើយបាទនិយាយរួមខ្លួនឯងនឹងគឺធ្វើបាបតែខ្លួនឯងទេបាទចិត្តយើងគឺវាអត់នឹងណចិត្តយើងពោពេញដោយការស្អប់អីចឹងគឺវាអត់ល្អទេសម្រាប់ជីវិតយើងចឹងសូមតោះគ្នារស់នៅបាទដោយចិត្តវិជ្ជមានឲ្យច្រើនបាទហើយនាំគ្នាដុសខាត់ចិត្តអ្នកទាំងអស់គ្នាឲ្យបានរឹងមាំ